ធាតុទាំង 4 នៃព្រហ្មញ្ញធម៌មេត្តាមានចិត្ត
miễn ca miễn chất sở lãnh rộp án nhịn mất nâng xa rư à mân rư múc nâng bà cọp đòi sẵn đàn chất cá sở lãnh ca rộp án mất chuyện ổn mân rư án rư gò mân mân mơ nghĩ mân mơ xa chẳng bố nhạc bí bà ơi thì hóa sẵn cả nà miễn ta ca miễn chất án nực á số chẳng bố mân rư tiền ổn nực không sẵn cùng chẳng cả nà tôi chìm dương thư vừa vậy đói nên ăn cỏ đói miễn cỏ đói ôi tài cả nơi bê là dương bác មកតបបបដល់មនុស្សជាច្រើនគឺយើងមានចិត្តករណាសន្តោសប្រណីចំពោះអ្នកនោះបាទថាយើងមិនរើសអើងចំពោះអ្នកណាអត់ទេអ្នកទេមានថាការរាប់អានគឺមិនរើសឬអើងទេទាំងអស់បាទបាយបាទមុទិតាមានថាមានគឺមានចិត្តទន់ភ្លន់មានចិត្តរីករាយអបអសាទរចំពោះសេចក្តីសុខចម្រើនមានថាមិនមើលងាយអ្នកដទៃមិនធ្វើអ្វីឲ្យប៉ះពាល់គឺគេរកមានបានគឺយើងត្រូវអន់គេដែររកបានបាទយើងមិនចំណានគេនិយាយថាថាមុទិតា ឧបេក្ខាឧបេក្ខាមានការប្រកាន់ចិត្តជាកណ្ដាលមិនលំអៀងឲ្យយើងឆោតជាកណ្ដាលមិនងាករេមិនទៅខាងណាគឺអនុជាទោះតែក្នុងខោដល់ចិត្តគឺជាប្រកាន់ចិត្តជាកណ្ដាលមិនលំអៀងទៅខាងណាម្នាក់ប៉ុន្តែអនុជាទៅរកអ្វីមួយឧបេក្ខាយើងឈានដល់ចំណុចទី3និយាយថាព្រហ្មវិហារធម៌របស់អ្នកមានបើលើកជាសំណួរទាំងដងតើព្រហ្មវិហារធម៌របស់អ្នកមានគុណមានលក្ខណៈតើព្រហ្មវិហារធម៌របស់អ្នកមានគុណមានលក្ខណៈដូចមួយខ្លះមកចំណុច ព្រហ្មវិហារធម៌របស់អ្នកមានគុណគឺជាព្រហ្មវិហារធម៌របស់បលាញ់បានបង្រៀនជួយទំនុកបំរុងតាមសម្រាប់ផលប្រយោជន៍ផ្សេងៗក្នុងការប្រកបរបស់ជាតិតទៅនឹងអនុសញ្ញាឬអ្នកចង់ផ្ដើមយើងឲ្យយើងរស់នៅប្រកបដោយសេចក្ដីសុខទៅអនាគតគឺដូចជាព្រហ្មវិហារធម៌របស់ពុកម្ដាយបានចង់ផ្ដើមយើងឲ្យមានគូស្រករអនាគតសម្រាប់ខាងមុខបានថាចឹងព្រហ្មវិហារធម៌សម្រាប់កូនកូនទាំងអស់បាទគឺការស្រឡាញ់ស្មោះស្ម័គ្រគ្នាມັນមានរីតែ កូននេះកូននោះទេគឺមានលក្ខណៈដូចគ្នាទាំងអស់បាទថាព្រហ្មវិហារធម៌របស់អ្នកមានគុណបាទសំណួរទី2តើព្រហ្មវិហារធម៌របស់អ្នកមានគុណមានសមាសភាពអ្នកណាខ្លះមានសមាសភាពអ្នកណាខ្លះបាទអង្គទេថាសមាសភាពអ្នកណាខ្លះដែលជាព្រហ្មវិហារធម៌មានដាវិដាឬអ្នកព្យាបាលជាបុគ្គលិកជនឬបុគ្គលិកនីរបស់បតិតាអញ្ចឹងមានដាវិដាគឺជាអ្នកព្យាបាលរបស់មនុស្សជាទូទៅប៉ុន្តែជាជាព្រហ្មវិហារធម៌ការតបស្នងសង បុគ្គលិកជនតាកូនគ្រប់បាយទៅលើកូនប្រុសកូនស្រីទី2ព្រហ្មវិហារធម៌បាទទីណៃជាបុគ្គលិកជនបុគ្គលិកបាទបុគ្គលិករបស់អ្នកគ្រប់គ្រងទៅលើមន្ត្រីរាជការគ្រប់អាយ៉ាងទៅនានាអ្នកដែលក្រុមអង្គរឬក៏អ្នកដែលក្រុមអវត្តទាំងអស់គឺមានលក្ខណៈមើលគ្រប់ឲ្យគ្រប់ជុំជួយគ្រប់បាយទៅលើព្រះអង្គសម្រាប់គ្រូអាចារ្យជាបុគ្គលិកជនរបស់គ្រូបង្រៀនគ្រប់អាយ៉ាងឬអាចារ្យគឺជាបុគ្គលិក របស់សិស្សសានុសិស្សគ្រប់អ្នកគឺជាថែទាំមើលការខុសត្រូវទៅលើសិស្សបួនប្រពុតព្រះពុទ្ធសំណាក់ឧបការីរបស់ពុទ្ធបរិស័ទនិងពុទ្ធសាសនិកអញ្ចឹងពុទ្ធសាសនាព្រះពុទ្ធសាសនិកគឺជាអ្នកបុព្វការជនរបស់ពុទ្ធបរិស័ទជាអ្នកគេអប់រំពុទ្ធបរិស័ទប្រពុតជាអ្នកអប់រំបាទជាអ្នកធ្វើឲ្យអ្នកទាំងនោះគឺដើរទៅតាមផ្លូវល្អបាទថាព្រហ្មវិហារធម៌សមាសភាពអ្នកមានគុណគឺមាន4អញ្ចឹងទី1អ្នកព្យាបាលគឺក៏មានដើមដា ទីពីរគឺព្រះមហាក្សត្រព្រះឯកាទី3គ្រូអាចារ្យទី4គឺព្រះពុទ្ធសំណាក់ព្រះពុទ្ធសម្មាសម្ពុទ្ធបាទសំណួរទី5តាធរនិងកតវិធីតាធរបាទតាំងពីនោះមានចំណុចកតញ្ញូតាធរនិងកតវិធីតាធរទី1ពាក្យកតញ្ញូតាដែលបង្កគ្រប់រូបត្រូវយល់និងអនុវត្តជាប់ជានិច្ចជៀសវាងការប្រមាថអ្នកងាយពីអ្នកដទៃដែលនាំឲ្យអាប់អោនសេរីសុខស្ដី ចឹងមានថាចឹងពាក្យពីរម៉ាត់នេះពាក្យកតញ្ញូត្រូវតែយល់និងអនុវត្តការប្រមាថអ្នកងាយពីអ្នកដទៃដែលនាំឲ្យអាប់អោនសេរីសុខស្ដីបាទនឹងថាកតញ្ញូកតវិធីតាធរពាក្យនោះគឺបញ្ចូលគ្នាតែមួយបាទមួយទៀតនេះដូចអីថាកតញ្ញូតាធរតាធរគឺជាការដឹងគុណការទទួលស្គាល់គុណមានដាវិដាជាដាវិបានធ្វើមកលើយើងទាំងនេះថាកតវិធីតាគឺជាធម៌ដល់អ្នកមាន គុណតាំងពីវិញមានថាយើងធ្វើមានន័យថាពាក្យនោះគឺមានលក្ខណៈខុសគ្នាទីមួយកតញ្ញូតាធម៌បានថាឪពុកម្ដាយមកលើពួកយើងហើយនៅពេលពាក្យកតញ្ញូតាធម៌គឺយើងធ្វើគុណតបស្នងទៅលើគាត់មានលក្ខណៈដូចនេះខ្លះបាទព្រហ្មវិហារធម៌របស់អ្នកមានគុណគឺជាព្រហ្មវិហារធម៌របស់បុព្វការីជនដែលបានចិញ្ចឹមបីបាច់ថែរក្សាអនុត្តរបានបង្រៀនជួយទំនុកបំរុងចំឲ្យផលប្រយោជន៍ផ្សេងៗក្នុងការគឺមានលក្ខណៈបែបហ្នឹង
ជាព្រមិទ្ធរបស់បកជនដែលបានចិញ្ចឹមបីបាច់ថែរក្សាអនិច្ចស្រឡាញ់បានបង្រៀននិងជួយទំនុកបម្រុងខ្ញុំផ្ដើមឲ្យបានសម្រេចផលប្រយោជន៍ផ្សេងក្នុងការប្រកបរបរចិញ្ចឹមជីវិតនេះពេលបច្ចុប្បន្នទៅអនាគតបាទនេះសំណួរទី1ដែលគុំពីតើព្រមិទ្ធរបស់អ្នកអរគុណមានសមត្ថភាពនៅណាខ្លះគឺមានបួនមិញតើបបានចាំទី1ព្រមិទ្ធមានដើមបេតិកាជាអ្នកជាបារីប្រហែលសັ້ນអំរីការគ្រប់ផ្នែកជាបបការីរបស់ប្រពុតសមសម្ពុតជាបបការី